លៃហ្នឹងគាត់នឹងមានតំណែងមួយជនជាតិចិនមែន ខ្ញុំមិនដឹងថាគាត់មានទៅអត់ដឹងថាគាត់មានតំណងអីមួយជនជាតិហ្នឹងដឹងថាគាត់ទៅជួបជនជាតិចិនហ្នឹងតែមិនដឹងថាគាត់ក្នុងនាមជាពួកម៉ាឬក៏ស្នេហាខ្ញុំមិនដឹងឯពូព្រោះថានៅក្នុងផ្ទៃក្នុងរបស់គាត់ណា នឹងបាត់ខ្លួនហ្នឹងទៅជួបមួយជនជាតិចិន ហ្នឹងហើយបងលើកថាជួបជនទៅជួបមួយជនជាតិចិនហ្នឹងណាត់ជួបណា បាទ សាកសពហ្នឹងនៅរៀងស្អាតទេគាត់ថាគេសម្លាប់ចឹងណាបាទ ចឹងនៅឃើញសាកសពនៅឃើញច្បាស់ទេមិន ហ្នឹងហើយគ្រាន់ថា រូបរាងមានអី នៅឃើញរូបរាង បងត្រូវជាមួយសាកសពដែរ ខ្ញុំក្មួយគាត់ មួយគាត់គាត់មានឈ្មោះអីដែរ កឹមស្រុន គឹមស្រុន បាទ អូអាយុប៉ុន្មាន 40គាត់អាយុ40ឆ្នាំ 40ឆ្នាំ តាមហេតុយ៉ាងម៉េចបានបណ្ដាឲ្យគាត់បាត់ខ្លួន គាត់ត្រូវដឹកភ្ញៀវត្រូវជាលៃលៃដែលបានស្លាប់នៅខាងក្នុងដែរ អូលេខឈ្មោះលេខហ្នឹងភេទទី3 ហ្នឹងហើយ អញ្ចឹងគាត់ដឹកភ្ញៀវលៃលៃដែលជាភេទទី3ហ្នឹង ហ្នឹងហើយខ្ញុំដឹងថាភេទទី3ឬក៏មិនដឹងថាលឺសូថាគេថាភេទទី3អីចឹងណា ករណីដ៏រន្ធត់ប្រទះឃើញនៅសពមនុស្សបាទរហូតដល់2នាក់នៅដីឡូក្នុងសង្កាត់ព្រែកលៀបខាងជ្រោយចង្វាររាជធានីភ្នំពេញហើយបាទអ្នកដែលស្លាប់ម្នាក់ហ្នឹងគឺមានអ្នកស្គាល់ថាឈ្មោះលៃលៃនេះបងប្អូនបាទអ្នកនាងលៃលៃនេះបងប្អូនទាំងគ្នាបាទដែលគាត់គឺជាភេទទី3ហើយព័ត៌មានបាត់ធំដែលយើងទទួលបាននឹងពីទីតាំងកន្លែងហើយក៏ដូចជាបាទបងប្អូនអ្នកស្គាល់ជាមួយនឹងម្នាក់ដែលឈ្មោះលៃលៃហ្នឹងគឺគាត់បញ្ជាក់ប្រាប់ថាមុននឹងបាត់ខ្លួនគឺបានទៅជួបបាទជនជាតិចិនបាទជនជាតិចិនហ្នឹងហើយយើងមិនដឹងថាក្នុងការជួបនោះក្នុងន័យស្នេហាឬមួយក៏ក្នុងការជួបបែបណាទេស្រាប់តែជួបហើយបាត់ខ្លួនបាទពីថ្ងៃជួបហ្នឹងរហូតដល់ថ្ងៃនេះតែម្ដងហើយបាទសូមបញ្ជាក់ប្រាប់ថាគឺមិនមែនបាត់ខ្លួនតែឈ្មោះលៃលៃទេគឺបាត់ខ្លួនទៅលើបាទម្នាក់រត់តាក់ស៊ីគ្រឿងទៀតដែលគាត់បានដឹកជាមួយនឹងបាទនាងលៃលៃហ្នឹងហើយជាមួយនឹងបរិសុជនជាតិចិនហ្នឹងតាមព័ត៌មានដែលយើងទទួលបានគឺបាទធំទេបាទដែលដឹកយកមកទីតាំងដីឡូមួយកន្លែងនៅក្នុងសង្កាត់ប្រៃលៀបខណ្ឌជ្រោយចវានេះដឹកមកដល់ទៅនេះបាទស្រាប់តែបរិសុជនជាតិចិនហ្នឹងយើងមិនដឹងថាធ្វើយ៉ាងម៉េចទេស្រាប់តែបាទសម្លាប់បបិទមាត់ជាមួយនឹងតកង់ឡានតាក់ស៊ីមួយគ្រឿងទៀតហ្នឹងបាទយកទៅខាងក្នុងដីឡូមួយកន្លែងដែលដីឡូនេះយើងឃើញថាមានការបិទទ្វារបិទលបងបាទមិនដឹងថាយ៉ាងម៉េចបានខាងជនជាតិចិនហ្នឹងយកទៅទុកក្នុងប្លង់ចោលជាមួយសាកសពបាទបរិសម្នាក់ហើយនឹងសាកសពជាមួយនឹងអ្នកនាងលៃលៃម្នាក់ទៀតហ្នឹងបាទនៅខាងក្នុងបងប្អូនគ្នាហើយតាមអ្វីដែលយើងទទួលបានបន្ថែមហ្នឹងគឺបាទសាកសពអ្នកនាងលៃលៃហ្នឹងគឺក្នុងសភាពបាទគឺថាធ្វើការរត់ខ្សែរឿនយកមកបោះចោលនៅតំណឹងហើយអមជាមួយនឹងបាទបរិសដែលតកង់ឡានហ្នឹងគឺថារុំថងផ្លាស្ទិកនៅក្នុងដីឡូនៅខាងក្នុងបងប្អូនដល់ចូលខោជ្រៅដែរហ្នឹងហើយយើងឃើញថាហេតុការណ៍នេះបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងមែនតើបន្ទាប់ពីមានការប្រទះឃើញនេះភ្ញាក់ផ្អើលដល់បងប្អូនប្រជាពលរដ្ឋបាទដែលនៅសង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វារាជធានីភ្នំពេញនេះបាទនៅវេលាម៉ោង11បាទនឹង22នាទីបាទឈានចូលថ្ងៃទី1ខែឧសភាឆ្នាំ2026នេះឥឡូវនេះចង់ដឹងព័ត៌មានកាន់តែច្បាស់លម្អិតយ៉ាងណាមកសាកសួរជាមួយនឹងអ្នកដែលបានឃើញអាការដូចជាអ្នកត្រូវជាសាច់ញាតិរបស់ជនរងគ្រោះដែលត្រូវបានឃាតករសម្លាប់នេះបាទគាត់ដឹកជាម្នាក់ហ្នឹង បាទ ហើយក្រោយមកយ៉ាងម៉េចទៅបានបាត់ដំណឹងសូនឆឹងនោះ អត់ដឹងដែរបងដោយសារពូខ្ញុំត្រូវជាមួយអ្នកស្រីហ្នឹងត្រូវជាមួយរបស់ពូខ្ញុំទេ ត្រូវជាមួយរបស់ពូ បាទបាទ ប៉ុន្តែយើងមិនបានឃើញនៅពេលដែលគាត់បាត់ខ្លួនរយៈពេលប្រហែលថ្ងៃហ្នឹងមិនបានឃើញ វិញឡាននៅខាងព្រែកឯងអាប្រុស អូឡាននៅព្រៃឯងវិញដល់ពេលឃើញសាកសពនៅនេះវិញ ហ្នឹងហើយ អូហើយពីណាគេអ្នករាយការណ៍ទៅដំបូង ខាងប៉ូលីសបងខាង តាមការបញ្ជាក់ពីខាងបងប្រុសម្នាក់នេះគឺត្រូវជាក្មួយប្រុសរបស់បរិសម្នាក់ដែលមានឈ្មោះកឹមស្រុនបាទដែលមានអាយុ40ឆ្នាំហ្នឹងត្រូវបានគេប្រទះឃើញបាទនៅសាកសពហ្នឹងស្លាប់បាទហើយក៏ដូចជាបាត់ខ្លួនតាំងពីថ្ងៃទី23ម្លេះមកដល់ថ្ងៃនេះថ្ងៃទី1ហ្នឹងគឺរយៈពេល9ថ្ងៃមកហើយបាទ បានថាបាត់ខ្លួនតាំងពីពេលហ្នឹងមកហ្មងបង ណាត់ជួបហ្នឹងក្នុងន័យបែបម៉េចដែរមិត្តភ័ក្តិឬមួយស្នេហាមិនដែរ អត់ដឹងថាមិត្តភ័ក្តិឬក៏មិនចឹងមកដឹងដែរនៅក្នុងផ្ទៃក្នុងរបស់គាត់ណា គាត់ហ្នឹងមានសង្សារផ្សេងទៀត ហ្នឹងអត់ខ្ញុំនិយាយទៅវាពិបាកដែរបងព្រោះថាអើគាត់ដឹងថាគេប្រាប់ខ្ញុំថាគាត់មកជួបជនជាតិចិនហ្នឹងតែខ្ញុំដឹងថាគាត់មកក្នុងនាមមកជួបជនជាតិហ្នឹងតែតំណងអីមួយគ្នាទេ ពេលជួបជនជាតិចិនហ្នឹងហើយស្រាប់តែបាត់ខ្លួនរហូត ហ្នឹងហើយបងដឹងថ្ងៃហ្នឹងហ្មងដឹងតំណងថ្ងៃគាត់ផ្សាយហ្នឹងអត់ទេខ្ញុំដឹងយូរខ្ញុំដឹង3 4ថ្ងៃដឹងពេលបាត់ជា3ថ្ងៃខ្ញុំដឹងតែគាត់ថាគ្រួសារគាត់ឲ្យបញ្ចេញតំណងអីចឹងខ្ញុំក៏ហ៊ានមកហ៊ានកហ្នឹងហើយបង តែគាត់ឯងដឹង ហ្នឹងហើយបងដឹងទាំងអស់គ្នាថាបាត់ខ្លួនហ្នឹងបងបាទ ជួបជនជាតិចិនហ្នឹង ហ្នឹងហើយបង បាទហើយតើឯងស្គាល់ជនជាតិចិនហ្នឹងឥឡូវមានតំណែងអីមួយជនជាតិចិនហ្នឹងកើតទេ អត់ទេបងខ្ញុំអត់តង អត់ទេ អត់មានដឹងថាឥឡូវគេចាប់បានម្នាក់ហើយដឹងថាវាធ្វើតុលកម្មទៅមានមានម្នាក់ឯងដឹងថាគេឥឡូវគេចាប់បានម្នាក់ ហ្នឹងបងម្នាក់ ហ្នឹងហើយបង មុនសម្រាប់ហ្នឹងគឺធ្វើតែរនកម្មសិន ហ្នឹងហើយបងឬក៏អត់ពេលគាត់គាត់ប្រាប់ដឹងដែរថាចងដៃចងជួយទៅក្រោយចងដៃវាធ្វើតុលកម្មមុនវាសម្រាប់ហ្នឹងបង ជនជាតិចិនហ្នឹងមិនមែនម្នាក់ទេចឹង អត់ដឹងទេព្រោះថាឥឡូវគេចាប់បានម្នាក់ឯងគេមកសាយស៊ីបន្តទៀតហ៎បងណាពូចឹង ហើយគាត់ជាមនុស្សបែបម៉េចដែរឈ្មោះលៃលៃហ្នឹង គាត់សួរពូគាត់សួរហ្មងខ្ញុំស្គាល់គាត់4 5ឆ្នាំហើយសួរមើលថាយើងផ្ដល់ដំបូងមានយើងដូចដូចដូចម្ដាយទី2ចឹងហ្នឹងហើយពូគាត់ បងលៃលៃណា មិត្តភក្តិកញ្ញា ខ្ញុំមុនគេតែគេឆ្លាញ់តុក្កតាគេតែទិញតុក្កតានេះម៉ែមក គាត់ឲ្យហេតុមុនគាត់ស្លាប់គាត់ឲ្យហេតុ គាត់ប្រាប់គាត់នេះចេះគាត់ចង់បានតុក្កតាគេតែឆ្លាញ់តុក្កតាទិញតុក្កតាម៉ែមកគាត់ប្រាប់ ឥឡូវនេះយើងបានតំណងបងប្អូនគាត់បានបានដឹងដែរអូន អឺមិនដឹងទេបង គាត់ដឹងហើយ សុខភាពទេអូន អឺអត់ដឹងទេបងអឺដឹងតែត្រឹមស្គាល់គាត់យូរហើយប៉ុន្តែអត់តែស្គាល់គាត់នៅណានៅណាបង ចំណែកដល់ស្គាល់គ្នានៅក្នុងភ្នំពេញគឺយូរឆ្នាំ បាទបាទបាទ ទៅកណាត់នៅណាទេ បាទបង បច្ចុប្បន្នហ្នឹងអាចយ៉ាក់ដែរពុកគាត់បានដឹងតំណែងនេះ ដឹងទេបង ដឹងហើយ ដឹងថាគាត់មានតំណែងស្នេហាជាមួយពីណាគេទេមុននឹងគាត់បាត់ខ្លួន អត់អត់ដឹងទេបង អត់ដឹងទេណោះ ហ្នឹងហើយ ហើយបាត់ខ្លួនតែយើងព្យាយាមរកតែតែរកអត់ឃើញ ព្យាយាមរត់អស់គ្នារត់ឃើញ ចុះមកគិតរយៈពេលតាមថ្ងៃបាត់មកដល់ពេលនេះយើងស្វែងរករយៈពេលប្រហែលថ្ងៃហើយ អឺតាមថ្ងៃបាត់មកបាត់មួយថ្ងៃហ្នឹងអត់ទាន់អត់ទាន់ដឹងថាបាត់ណាណាណាតែណាណីបង9ថ្ងៃអត់បាត់ 2ថ្ងៃមិនដឹងបានក្នុងទីហោ អូ បងថ្ងៃហ្នឹង10ថ្ងៃ ដល់ថ្ងៃហ្នឹងគឺរយៈពេល10ថ្ងៃតាំងពីថ្ងៃទី 23បង 23ណា បាទបងបាទ មានបាននិយាយ chat អីតាមឆ្លងឆ្លើយមួយគាត់អីចង់ក្រោយគេគាត់មាននិយាយអី ចង់ក្រោយគាត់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 ឲ្យតំរយយើងនេះចង់ចង់បានតុក្កតាតែប៉ុណ្្នឹងឯង ចង់បានតុក្កតា យល់សប្តិឃើញគាត់អីយ៉ាងម៉េច អត់អត់គាត់ chat ប្រាប់គ្រប់គ្នាទាំងអស់គ្នា មូល ចង់ ហេតុអី បានតុក្កតា ហ្នឹងហើយ មុននឹងថ្ងៃដែលគាត់បាត់ខ្លួន ហ្នឹងហើយហ្នឹងហើយបង អឺថ្ងៃចុងក្រោយដែលលោកឯងជួបគាត់ហ្នឹងថ្ងៃណាដែរ អឺថ្ងៃចុងក្រោយទៅជួបគាត់ហ្នឹងអឺតាំងពីខែមុនណាបង ខែមុនណា តែបាត់ទៅនឹង chat គ្នាគឺថ្ងៃទី23 ថ្ងៃទី23 ហ្នឹងហើយបង បន្ទាប់ពីបាត់តំណែងហ្នឹងមានសួរគ្នាគ្នាថាគាត់ទៅណាទៅណីអីអីមិនដែរ ស៊ូគ្នាទាំងអស់គ្នា អឺមានតំណែងតំណងទៅសង្សារគាត់ឬក៏យ៉ាងម៉េច អឺតំណែងប្រាប់ឲ្យបងថាគាត់ ប្រាប់ ហើយបាយจะដឹងហើយបង ហើយจะដឹងហើយណា បងបាទ ដឹងមូលហេតុអីបានគាត់និយាយថាគាត់ចង់បានតុក្កតាហ្នឹង ខ្ញុំអត់ដឹងទេដឹងសុកសុកដល់ chat ប្រាប់គេចឹងហ្មងគ្រប់គ្នា ថាចង់បានតុក្កតា បាទ ពីទូទៅគាត់ស្រឡាញ់តុក្កតាអីគេ អត់ឆ្លាញ់របៀបតុក្កតាទីទូចអឺរបៀបគេ unboxing មានហុកច្រើនច្រើនណាបងបាទ គាត់អាយុប្រហែលហើយមានដឹងទេ អឺបច្ចុប្បន្នគាត់នៅអឺ condo បងនៅអឺចិត្តអឺ60ម៉ែត្របង នៅម្ដង60ម៉ែត្រ បាទបងបាទ គាត់អាយុប្រហែលមានដឹងទេ អឺ30ជាងបង 30ជាង ក៏បញ្ជាក់ប្រាប់ថាគាត់មានការរាប់អានជាមួយនឹងបាទអ្នកនាងឈ្មោះលៃលៃហ្នឹងគឺយូរឆ្នាំដែរហើយហើយក៏បញ្ជាក់ប្រាប់ថាអ្នកនាងលៃលៃហ្នឹងមិនដែលមានរឿងបញ្ហាជាមួយអ្នកណាហើយក៏ជាមនុស្សល្អផងដែរប៉ុន្តែមិននឹកស្មានថាបែរជាមកជួបរឿងបែបនេះត្រូវបានគេសម្លាប់មុននឹងកើតហេតុដូចជាមុននឹងបាត់ខ្លួនហ្នឹងគឺបាទអ្នកនាងលៃលៃហ្នឹងគឺត្រូវបានបាទទៅជួបជនជាតិចិនបាទនេះតាមប្រភពព័ត៌មានដែលយើងទទួលបានពីប្អូនស្រីម្នាក់មិញហ្នឹងគឺថាទៅជួបជនជាតិចិនហើយក្រោយមកស្រាប់តែបាត់ខ្លួនបាទតាំងពីថ្ងៃទី23រហូតដល់ថ្ងៃទី1នេះតែម្ដងបងប្អូនអរគ្នាឥឡូវនេះទើបតែប្រទះឃើញនៅទឹកដីសង្កាត់ព្រែកលៀបបាទនៅក្នុងខណ្ឌជ្រោយចង្វារាជធានីភ្នំពេញនេះបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងមែនទែនបន្ទាប់ពីប្រទះឃើញនៅដីឡូមួយកន្លែងនោះថាឃើញសភាពសាកសពបរោះដែលជាអ្នករត់តាក់ស៊ីនេះគឺថាត្រូវបានគេចងកបាទហិតកនិងចងដៃចងជើងឲ្យទម្លាក់ចូលទៅក្នុងបាទរណ្ដៅដីនោះបងប្អូននៅខាងក្នុងបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងមែនទែនប៉ុននេះគឺជាព័ត៌មានបាក់ធំដែលយើងទទួលបានពីទីតាំងកន្លែងកាត់ហេតុនេះបាទយើងអរគុណមែនទែនប្រិយមិត្តទាំងអស់គ្នាជុំវិញរឿងរ៉ាវដ៏រន្ធត់បាទដែលមានការប្រទះឃើញក៏ដូចជាការបាត់ខ្លួនបាទសាកសពមនុស្សរហូតដល់2នាក់ហ្នឹងឥឡូវប្រទះឃើញនៅសង្កាត់ព្រៃលៀបខណ្ឌជ្រោយចង្វារាជធានីភ្នំពេញឥឡូវមានអាទុកជំនាញសមត្ថកិច្ចកសលវិច័យធ្វើការត្រួតពិនិត្យនិងស្រាវជ្រាវរកឃាតករថាតើជាជនជាតិចិនដែលបានសម្លាប់ឬមួយក៏ជាឃាតករជនដៃដល់ខាងណាទេអញ្ចឹងមានអាទុកទូនាទីនេះឲ្យខាងសមត្ថកិច្ចធ្វើការស្រាវជ្រាវបន្តទៀតបាទព័ត៌មានលម្អិតខ្ញុំនឹងធ្វើការ update បន្ថែមនៅក្នុង page គឹមស្រុនខ្ញុំផងដែរអរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានខ្ញុំបាទគឹមស្រុននៅក្រុមការងារមានចំណុចលើលោកខុសខាតត្រឹមការណាមួយមិនសមរម្យក៏សូមខន្តីអភ័យទោសផងដែរសូមអរគុណលំអរកាយគ្រប់លា។